បាទសម្រាប់10000ជំហានហ្នឹងខ្ញុំគិតថាវា10គីឡូអញ្ចឹងបងប្អូនណាដែលគាត់ទៅចាប់ដើមរត់ថ្មីគាត់អាចចូលឈ្មោះ5គីឡូហើយមានមួយទៀតគឺ2គីឡូកន្លះហើយគេបែងចែកជា A category អញ្ចឹងបងប្អូនដែលគាត់ចាស់ដែលមានអាយុពី40ទៅ49ពី50ទៅរហូតដល់60 70អីអញ្ចឹងកុំបារម្ភព្រោះគេចែកជា A category ហើយគេមានរង្វាន់ទៀតហើយគេមិនយកអ្នក elite ដែលគាត់រត់លឿននៅក្នុង10គីឡូ10000ជំហានហ្នឹង40នាទីយកមករត់ជាមួយយើងដែលមិនមែនជា elite ទេបាទអញ្ចឹងយើងត្រូវរើសហើយកុំបារម្ភយើងរត់យើង follow ទៅតាមបេះដូងរបស់យើងកុំឲ្យថាបេះដូងរបស់យើងឡើងខ្ពស់កប់ដល់185ហើយយើងនៅបង្ខំទៅទៀតយើងត្រូវបន្ថយល្បឿនហើយបន្ថយសម្រាប់បន្តិចហើយយើងនឹងបង្កើនល្បឿនយឺតលឿនទៅតាមកម្លាំងរបស់យើងហើយបើសិនជាយើងខំប្រឹងខ្លាំងពេកយើងអាចនឹងមានបញ្ហាអ្វីមួយនឹងកើតឡើងបាទហើយដូចខ្ញុំអញ្ចឹងខ្ញុំចាប់ផ្ដើមដំបូងរៀនរត់ដំបូងតែ3គីឡូឯងបន្ទាប់ពី3គីឡូមកខ្ញុំចាប់ផ្ដើមរត់5គីឡូឡើងទៅ10រួចហើយខ្ញុំឡើងទៅ21ឡើងទៅ42រហូតដល់ឥឡូវខ្ញុំអាចរត់100ម៉ាយបាន100ម៉ាយស្មើនឹង162គីឡូជាលក្ខណៈឧបសគ្គហើយកម្ពស់ភ្នំដែលខ្ញុំរត់ហ្នឹងគឺ8800ម៉ែត្របាទជាពិសេសយើងបង្កើតភាពស៊ាំរបស់យើង active រាល់ថ្ងៃហើយផឹកទឹកឲ្យបានច្រើនដើម្បីបានសុខភាពត្រឡប់មកវិញបាទអញ្ចឹងសូមបងប្អូនកុំភ្លេចចូលរួមទាំងអស់គ្នានៅកោះពេជ្រនិងកោះនរា10000ជំហានដើម្បីសិស្ស10000នាក់